ជម្រាបបងប្អូនថ្ងៃនេះយើងហាន់ពេញប៉ោះឲ្យមន់ទីយើងមិនបាក់សៃកន្លែងណាឲ្យច្រើនណាបងប្អូនគឺពេញប៉ោះមកកប់ហ្នឹងគឺឲ្យមន់ពីរណាប៉ោះមួយឲ្យមន់ពីរណាយើងទៅឲ្យមន់ទាំងអស់គ្នាបងប្អូនណាជឿបាទជឿបងប្អូនមកហើយចង់បងប្អូនមកពីរដប់ជាមកមួយហើយនេះយើងឲ្យអាហារសំងន់មន់បាទពីពេកប៉ះណាបងប្អូនបាទអញ្ចឹងស៊ីទៅអញ្ចឹងស៊ីវាគ្មានទៀតអឺនេះស៊ីទៅបងប្អូនបាទមិនស៊ីទៅគេគំពេណាយ៉ាពីពេកវិញមកបានហ្នឹងនេះមកឆ្លាប់លោកទីហើយមកបងអូនមកចុកខាងដាក់នោះវាចុកយោមកខ្លះវាគិតពីទីឲ្យយើងចុកនេះប៉ុននេះមានពីជំនឿសេរមកមិនសៀតមកខាងនេះបដៅហ្នឹងសៀតមកចាក់យោញ៉ាំលើអង្គសីស្រួលពីពីអង្គសីមកនៅលក់ទៅមកគំអស៊ីពេលល្ងាចណាបងប្អូនអស៊ីពេលព្រឹកទៅដល់ពេលថ្ងៃស្រងនេះជាការលើកទីពេលល្ងាចនេះឲ្យមានមនអរនេះមករៀបបានជើនៅក្រមមកលុបជើត្រជាក់ប៉ុណ្្នឹងហើយនឹងបានទៀតសម្លាញ់ណាបងប្អូនសម្លាញ់វាមានថែវាអូកូកូកូអត់នាំមាត់ពីទៀតបានកលាស់ខ្លាជុកនៅសល់ប្រុសស្អាតទៀតមកគាត់ស្បស្បីកណ្ដាក់មកវាចឹកហ្នឹងវាយូរយើងអត់មានម្ដងវាអញ្ចឹងណាអត់អត់បានកូនបងបាននេះក៏បានលីមួយពងមន់ណាបងអូនមន់ល្អមន់វិញមិនបានទេអស៊ីចាំអញ្ចឹងយកពីប៉ុនក្លុកហ្នឹងដាក់ជួយបាយបាច់លីជាមួយពងមន់ហើយដាក់ឲ្យវាស៊ីមកយើងអាចលីជាមួយចំណីអីតិចតួចទៅហើយជាប់លីស៊ីចំឡងបាច់បិចុកឯងមន់ពេញឡើងឡើងឡើងលីនេះហើយវត្តជិះខ្លាំងមកមកស្បឹងស្អាតណាស់បងប្អូនធម្មតាតែចរឹកវាមិនដាច់ឡាញ់ស្កាមកស្អាតការសៀតស្នាយទៀតណាដល់អនចាស់បីទៅម្ដងនេះស្អាតទៀតណាណៃនឹងផ្នែកមិនមែនផ្នែកមូលមកមិននេះអានេះទៅកោនណាហាត់មកតែកណ្ដាលមានរបូតទៅពុះហ្នឹងណាមើលឲ្យតិចមើលទៀតដាក់ញ៉ោអូកំឡរបូតណាដាររឿងគេចុះគេតាមសុំហើយបូតខ្លួនឯងកាយបានបងប្អូនលេងបានអត់តែមិនដឹងអាម៉េចអញ្ចឹងឲ្យជន់មេមើលអកងគាត់ជួយជួយបាត់អស់ទៅឲ្យមើលជើងឲ្យធំមើលជើងក្រោយតានេះជាការក្រោយមិនហើយនេះជាការទឹកលិចរត់ដល់ស្មៃក្រោមណាអីក៏បានដល់អស់មកចប់ការឈូតការស្ដាញ់មិនខានកុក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 កាយកាយរងគេគុំមកមក
ហើយអើកយគឹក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 បានណាស់ទៅឲ្យសំណាក់ពីរទៀតអស់ហើយតិចអីយ៉ាងប៉និតប៉និតប៉និតមួយប៉ុណ្ណឹងចាក់អាយអឺលឹកយូវ៉ាយូវ៉ាមានតន់តន់ណាស់នេះណាស់ដុតដល់មាត់ខ្ញុំឈីអ្ហ៎មានតិចណាស់តើគេណាបលឹងបានហើយ50សំរងហើយអូអានោះបានកិននេះបងដូចថាខ្ញុំរមសិនវាយបែកណាសិនក្លុកបងមកវាយហើយមានមួយចំណីពងមន់អូអត់ក៏ហើយញ៉ាំមកគាត់កណ្ដោះឃើញហ្នឹងរត់ព្រោះអត់ពេញប៉ោះទៅពេកហ្នឹងអត់នេះខ្លះជួចចិត្តតែនេះវាអត់យូរម្ដងហ្នឹងវាចង់បានស៊ីអស់ហើយតិចញ៉ាំមកតិចញ៉ាំស៊ីហ្នឹងមានទេណាមកទេមកទី3 4 5 6 7ញងញងស្វីនឹងជួមកខំពោះតោះញចាំតបញចាំនេះតបនឹងកាយនេះក៏ហមទៀតមកហមលឺជួចចិត្តហើយយើងលេងជាមួយណាគូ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 ស្អាតមកនេះមើលស្អាតអើយអើប្រុសស្អាតមកមកអើប្រុសស្អាតអើយជុំកណ្ដាលហ្នឹងសិអស់នេះអត់លាក់ណាអឺអូគេហាងមកឈឺមើលគេហាមិនណាមែនពីណាហាណាគេអូអូអូនេះក៏បានអើញ៉ាំញ៉ាំទៅយីហាំញ៉ាំទៀតណានេះនេះអត់ដាក់វិញអត់ដាក់វិញដាក់វិញដាក់វិញអត់អត់ចឹងប៉ុណ្ណឹងបងប្អូនរបៀបអានថានេះកាអុយអាហារសម្ដនវាអាចទីប៉ាទៀតឲ្យសងមកវិធីទៅចាក់បងប្អូនណាខានខាក់ដៅណាជំនាញមានជំនាញសេមើលខែនងាអីកុំអស់ស៊ីតែភ្លៀងអស់ស៊ីវាអត់ល្អទេបងប្អូនតែមិនស៊ីល្អណាមកព្រីទៅវាទួលការបត់ដៃបត់ជើងវារួមមានលើបណាហើយវាតិចបានសាច់ណាដល់រឿអស់ហើយខ្ញុំអូនមិនអត់ទេមិនអស់ហើយដល់ពេលគេដាក់ឲ្យអ្នកតែចង់ស៊ីទេ